ដែលកំពុងទទួលបានការគ្រប់គ្រងយ៉ាងខ្លាំងទៅលើគុណភាពបាសវ៉ាលីដែលកំពុងទទួលបានការគ្រប់គ្រងយ៉ាងខ្លាំងទៅលើគុណភាពបាសវ៉ាលីរបស់យើងខ្ញុំមានពីរម៉ូដែលដូចជាបាសូ BS01 និងបាសូ BS02 ដោយនៅក្នុងមួយម៉ូដែលមានពីរពណ៌ពណ៌មាសនិងពណ៌ខ្មៅស្រស់ស្អាតស័ក្តិសមជាមួយមនុស្សសម័យថ្មីបាសវ៉ាលីរបស់យើងខ្ញុំមានពីរម៉ូដែលដូចជាបាសូ BS01 និងបាសូ BS02 ដោយនៅក្នុងមួយម៉ូដែលមានពីរពណ៌ពណ៌មា